ក្នុងវីដេអូនេះដែរយើងនឹងមករៀនអំពីការសន្ទនាមួយតាក់ទងអំពីការសួរម៉ោងជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ SALA Let's Learn French ខ្ញុំបាទឈ្មោះហៃសុខាខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាដែរថាចំពោះ SALA Let's Learn French គឺជា page មួយក្នុងគោលបំណងចែករំលែកបទពិសោធន៍ចំណេះដឹងតាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងចំពោះអ្នកដែលថ្មីអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់ SALA Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗតាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងនៅក្នុងការសន្ទនានេះដែរយើងនឹងមកសិក្សាអំពីការសួរម៉ោងអញ្ចឹងមុននឹងឈានទៅដល់ការសិក្សាលម្អិតតាក់ទងអំពីពាក្យនីមួយៗយើងមកមើលការសន្ទនាទាំងអស់គ្នា Bonjour Dara, vous êtes libre cet après-midi? Je veux aller au cinéma. Ah non, je travaille. Vous finissez votre travail à quelle heure? Je finis mon travail à 17h30. Ah, donc on peut aller au cinéma à 18h30. D'accord. Donc, à ce soir. Oui, à ce soir. Et là, nous allons voir la sentence langue. Bonjour Dara, vous êtes libre cet après-midi? Je veux aller au cinéma. Non, je travaille. Vous finissez votre travail à quelle heure? Je finis mon travail à 17h30. Ah, donc on peut aller au cinéma à 18h30. D'accord. Donc à ce soir. Oui, à ce soir. អញ្ចឹងបន្ទាប់ពីយើងបានសិក្សាលម្អិតអំពីការសន្ទនានេះរួចហើយឥឡូវនេះយើងនឹងមកមើលអំពី clear ក៏ដូចជាពាក្យមួយចំនួននៅក្នុងការសន្ទនានេះទាំងអស់គ្នាអញ្ចឹងចំពោះ clear ទី1កាលណាយើងចង់សួរនាំគេម៉ោងឬមួយក៏បបួលគេទៅដើរលេងទៅណាទៅណីយើងកុំភ្លេចប្រើពាក្យ bonjour ទៅកាន់គេផងពេលព្រោះបើសិនណាយើងនិយាយទៅរូដោយមិនបានប្រើពាក្យសួស្ដីឬក៏ bonjour ឲ្យគេវាអត់គួរសមហ្នឹងហើយអញ្ចឹងដូច clear ទី1របស់យើងថា bonjour Dara bonjour Dara សួស្ដី Dara vous êtes libre cet après-midi vous êtes libre cet après-midi អញ្ចឹងមានន័យថាតើអ្នកឯងនឹងទំនេរឬអត់ថ្ងៃនេះ après-midi ហ្នឹងគឺពេលថ្ងៃអញ្ចឹងណាហ្នឹងហើយអញ្ចឹងពាក្យ après-midi យើងមានន័យថាពេលថ្ងៃអញ្ចឹងក្នុង clear នេះដែរគឺយើងចង់សួរគេថាតើអ្នកឯងទំនេរឬអត់ពេលថ្ងៃនេះបន្តមកទៀតក៏ឃើញ clear មួយទៀតដែលគេនិយាយថា Je veux aller au cinéma Je veux aller au cinéma ខ្ញុំចង់ទៅមើលកុនហ្នឹងហើយខ្ញុំចង់ទៅមើលកុនអញ្ចឹងជារួមមក clear មួយហ្នឹងយើងថាសួស្ដីតារាអ្នកឯងទំនេរអត់ពេលថ្ងៃនេះខ្ញុំចង់ទៅមើលកុនបន្ទាប់មក clear មួយទៀតរបស់យើងគេថា Non je travaille Non je travaille អញ្ចឹងមានន័យថាអត់ទេខ្ញុំធ្វើការអញ្ចឹងកាលណាគេប្រើពាក្យ non មួយម៉ាត់មានន័យថាគេអត់ទំនេរទេពេលថ្ងៃហ្នឹងអញ្ចឹងមានន័យថាគេធ្វើការហ្នឹងហើយអញ្ចឹងតារាហ្នឹងគឺរវល់ធ្វើការអញ្ចឹងអត់ទេខ្ញុំធ្វើការបន្ទាប់មកយើងមើល clear មួយទៀតគេថា Vous finissez votre travail à quelle heure Vous finissez votre travail à quelle heure អញ្ចឹងក្នុង clear មួយនេះយើងមានន័យថាតើអ្នកបញ្ចប់ការងាររបស់អ្នកនៅម៉ោងប៉ុន្មានតើអ្នកបញ្ចប់ការងាររបស់អ្នកនៅម៉ោងប៉ុន្មានអញ្ចឹងអ្នកទាំងអស់គ្នាមើលក្នុង clear នេះយើងឃើញ verb finissez finissez គឺ verb ដើមរបស់វាគឺ verb finir finir គឺជាកិរិយាសព្ទក្រុមទី2ហ្នឹងហើយអញ្ចឹងប្រសិនមកអ្នកទាំងអស់គ្នាមិនទាន់បានមើលវីដេអូរបស់ខ្ញុំតាក់ទងអំពីការបំបែកកិរិយាសព្ទក្រុមទី2អ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់ SALA Let's Learn French ដោយស្វែងរកវីដេអូតាក់ទងអំពីការសិក្សាលម្អិតចំពោះការបំបែកកិរិយាសព្ទក្រុមទី2ចំណែកឯពាក្យមួយទៀតយើងមើលនៅក្នុង clear របស់យើងគេសួរថា à quelle heure អញ្ចឹងចំពោះការសួរម៉ោងយើងអាចប្រើពាក្យថា quelle heure quelle មានថាអ្វី l'heure មានន័យថាម៉ោងអញ្ចឹងកាលណាគេប្រើពាក្យ quelle heure បូកបញ្ចូលគ្នាគេមិនមែនបកថាម៉ោងអ្វីទេគឺគេនិយាយថាម៉ោងប៉ុន្មានអញ្ចឹងគេអត់សួរកុំយ៉ាងទេណាបើយើងប្រើកុំយ៉ាងគឺមានន័យថាប៉ុន្មានម៉ោងតែអានេះយើងថាម៉ោងប៉ុន្មានវាខុសគ្នាអញ្ចឹងប៉ុន្មានម៉ោងនិងម៉ោងប៉ុន្មានគឺខុសគ្នាអត់ដូចគ្នាទេអញ្ចឹងក្នុង clear របស់យើងថា Vous finissez votre travail à quelle heure អញ្ចឹងអ្នកឯងបញ្ចប់ការងាររបស់អ្នកឯងនៅម៉ោងប៉ុន្មាន à quelle heure ម៉ោងប៉ុន្មានបន្ទាប់មកយើងឆ្លើយមកវិញថា Je finis mon travail à 17h30 Je finis mon travail à 17h30 អញ្ចឹងមានន័យថាខ្ញុំបញ្ចប់ការងាររបស់ខ្ញុំនៅម៉ោង5កន្លះអញ្ចឹងចំពោះម៉ោងគឺយើងត្រូវប្រើ preposition à ហ្នឹងហើយដូចម៉ោងប្រមាណអញ្ចឹងយើងអាចថា à 7h à 8h à 9h à 10h ហ្នឹងហើយអញ្ចឹងមានន័យថានៅម៉ោងយើងគ្រាន់តែប្រើ à មកហើយយើងដាក់ចំនួនលេខហើយនឹងà 7h នៅម៉ោង7
Adiseter Thong នៅម៉ោង5កន្លះអញ្ចឹងបន្ទាប់មក clear របស់យើងគេថា donc on peut aller au cinéma à 18h30 donc on peut aller au cinéma à 18h30 អញ្ចឹង clear នេះដែរយើងមានន័យថាបើអញ្ចឹងពួកយើងអាចទៅមើលកុននៅម៉ោង6កន្លះអញ្ចឹងពួកយើងអាចទៅមើលកុននៅម៉ោង6កន្លះហ្នឹងហើយ à 18h30 អ្នកទាំងអស់គ្នាឃើញទេឲ្យតែម៉ោងគឺគេប្រើ préposition à អញ្ចឹងពួកយើងអាច on peut aller អញ្ចឹងមានន័យថាពួកយើងអាចទៅអញ្ចឹងអ្នកទាំងអស់គ្នាឃើញ verb peut ហ្នឹងគឺមកពីកិរិយាសព្ទដើមគេថា pouvoir យើងប្រែថាអាចអញ្ចឹងអាចទៅអញ្ចឹងចំពោះ verb pouvoir នេះដែរក៏យើងមានក្បួនក្នុងការប្រើប្រាស់ដែរអញ្ចឹងខ្ញុំនឹងមានវីដេអូជាបន្តបន្ទាប់មកទៀតទាក់ទងអំពីការប្រើប្រាស់កិរិយាសព្ទ pouvoir អញ្ចឹង clear បន្តមកទៀតរបស់យើងគឺថា Ah d'accord donc à ce soir Ah d'accord donc à ce soir គេថាយល់ព្រមអញ្ចឹងជួបគ្នាយប់នេះអញ្ចឹងជួបគ្នាយប់នេះ à ce soir អញ្ចឹង à ce soir ហ្នឹងតែម៉ោង6កន្លះ7ហ្នឹងវាចូល ce soir ហើយពេលយប់ហើយអញ្ចឹង clear បន្តមកទៀតយើងថា à ce soir ល្ងាចជួបគ្នាអញ្ចឹងចំពោះ clear តាក់ទងអំពីការសួរម៉ោងនេះដែរគឺខ្ញុំផ្ដោតសំខាន់ទៅលើប្រធាន vous អញ្ចឹងមានន័យថាប្រធាន vous គឺជាប្រធានមួយដែលយើងប្រើប្រាស់លក្ខណៈទូទៅមិនប្រកាន់ដែលវាមានលក្ខណៈជាផ្លូវការអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាបបួលមិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នាឬមួយក៏និយាយចំពោះគ្រួសារមិត្តភ័ក្តិជិតស្និទ្ធអ្នកទាំងអស់គ្នាអាចជំនួសកន្លែង vous នឹងដោយ tu ឧទាហរណ៍នៅក្នុង clear សន្ទនារបស់យើងខ្ញុំបានសួរថា vous finissez votre travail à quelle heure Vous finissez votre travail à quelle heure អញ្ចឹងអ្នកទាំងអស់គ្នាដើម្បីចង់ឲ្យវាជិតស្និទ្ធឬក៏ស្និទ្ធស្នាលអ្នកទាំងអស់គ្នាអាចបដូរឃ្លានឹងដោយប្រើ tu finis ton travail à quelle heure tu finis ton travail à quelle heure អញ្ចឹងមានន័យថាតើឯងចប់ធ្វើការនៅម៉ោងប៉ុន្មានគ្រាន់តែយើងបដូរពី vous មក tu នឹងមកអញ្ចឹងចំពោះការសួរម៉ោងអ្នកទាំងអស់គ្នាត្រូវតែចំណាំគឺយើងត្រូវតែយកពាក្យសម្រាប់ចោទសួរ quelle à quelle heure à quelle heureអញ្ចឹង à quelle heure នេះដែរមានន័យថានៅម៉ោងប៉ុន្មានមិនមែនមានន័យថាគេសួរម៉ោងថាឥឡូវនេះម៉ោងប៉ុន្មានទេណាអញ្ចឹងមានថា à quelle heure on va au resto ម៉ោងប៉ុន្មានយើងនាំគ្នាទៅ restaurant à quelle heure vous finissez votre travail ម៉ោងប៉ុន្មានដែលអ្នកឯងបញ្ចប់ការងាររបស់អ្នកឯងអញ្ចឹងវាខុសគ្នាអំពីការសួរម៉ោងអញ្ចឹងចំពោះការសួរម៉ោងក៏យើងអាចសួរម៉ោងបានដូចថាឥឡូវនេះម៉ោងប៉ុន្មានអញ្ចឹងយើងអាចប្រើពាក្យមួយដែលយើងសួរថាil est quelle heure ឬមួយក៏ quelle heure est-il អញ្ចឹងចំពោះ clear ពីហ្នឹងយើងមានន័យថាម៉ោងប៉ុន្មានហើយអញ្ចឹងយើងអាចថា il est 17h អញ្ចឹងមានន័យថាឥឡូវនេះគឺម៉ោង5ហើយអញ្ចឹងចំពោះការសន្ទនាទាក់ទងអំពីការសួរម៉ោងគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងចំពោះវីដេអូសន្ទនាផ្សេងៗទៀតក៏ដូចជាគន្លឹះក្នុងការសិក្សាឬមួយក៏ការសិក្សាវេយ្យាករណ៍ភាសាបារាំងគឺពួកយើងនឹងមានធ្វើវីដេអូផ្សេងៗបន្តទៀតអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ SALA Let's Learn French Merci beaucoup Au revoir